បាទសួស្តីបងប្អូនអរគ្នាព្រឹកនេះជួបជាមួយបន្ទូចទៀតហើយគឺ10000តាក់ជាតិ10000តាក់ព្រឹកទី2ហ្នឹងហើយបងប្អូនដើរលឹកជក់ទឹកសើមមកហើយបងប្អូនសិតតែទឹកសើមហើយលឹកជក់ខោអស់លេងទឹកសើមច្រើនណាស់តែមកដល់តាក់ទី1គឺខ្លោះអត់បងប្អូនបាទខ្លោះចាំព្រឹកនេះខ្ញុំបងប្អូនមកតាមដានសកម្មភាពដល់មើលតាក់ព្រឹកទី2ហ្នឹងអាយ៉ាទឹកសើមបងប្អូនមើលនេះអូសត្វទឹកសើមជក់ខោអស់ហើយបងប្អូនហ្នឹងហើយវាស្មៅសត្វទឹកសើមហើយខែត្រជាក់ទឹកត្រជាក់ល្អខែល្ងាហើយកូនបងប្អូនតាមដានបងមើលតាក់ហើយថតឲ្យបងប្អូនមើលនាំបងប្អូនមកមើលតាក់ជាព្រឹកលើកទី2អញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងធ្វើដំណើរទៅតាក់លើកតាក់ទី1មិញគឺអត់ទេខ្លោះអត់ទេបងប្អូនយើងមកដល់តាក់ទី2អូបងប្អូនតាក់ទី2នេះបាទតាក់ទី2គេជិបកដល់បងប្អូនបាទបាទបងប្អូនអន្ទាក់ទី2នេះគឺជប់កដលបាទជប់កដលហ្នឹងកន្លែងដែលជប់សកាមិនសូវមិញបងប្អូននេះកន្លែងជប់សកាមិនសូវមិញតែជប់កដលបងប្អូននេះកដលប្រែងនឹងគេហៅថាកដលប្រែងហ្នឹងណាបងប្អូនហ្នឹងហើយបាទកដលប្រែងហ្នឹងហើយបន្ទាប់ពីបានមើលអន្ទាក់ទី2រួចបងប្អូនទស្សនាទៅមើលអន្ទាក់ផ្សេងទៀតថាវាមានជាប់អីអត់ទី2នេះទឹកទី2ហ្នឹងសង្ឃឹមថាហេកជាងមុនតិចចាស់បងប្អូនណាថ្ងៃក៏អត់ទាន់រះដែរមកតាំងរៀងពលុបពលុបដែរត្រីបរោរះអញ្ចឹងណាបងប្អូនបាទបាទគេដាក់វាចកាបតងគេបងប្អូនអូតាក់ទី3នេះអត់មានជាប់ទេបងប្អូនអត់មានជាប់ទេតាក់ទី3បាទតាក់ទី4នេះក៏អត់ជាប់ដែរអត់ជាប់ទេបងប្អូនអូបងប្អូនតាក់ទី5នេះគឺជាប់បងប្អូនជាប់តែដាច់ខ្សែបងប្អូននេះស្នាមវានេះលង្ទក់បងប្អូនជាប់ដាច់ខ្សែជាប់ហើយតែដាច់ខ្សែបាទបងប្អូនតាក់ទី4ជាប់ដែរតែដាច់ខ្សែអស់មិនដឹងថាជាប់កដលធំប៉ុណ្ណាទេដឹកសាខ្សែវាតូចពេកអញ្ចឹងណាបងប្អូនបាទយើងមកមើលតាក់ទី5បាទតាក់ទី5គឺអត់មានជាប់អីទេបងប្អូនអត់ជាប់ទេនឹងអត់ជាប់ទេបងប្អូនតាក់ទី6ក៏អត់ជាប់ដែរអត់ជាប់ហើយក៏អត់ខ្លោះទៀតបាទតាក់ទី6គឺអត់ជាប់ទេតាក់ទី4មិញជាប់ដែរតែជាប់ដាច់មិនដឹងថាជាប់សត្វអីជាប់កដោធំប៉ុណ្ណាអញ្ចឹងយើងទៅមើលការមើលផ្សេងទៀតថាវាមានជាប់អី
ខ្ញុំថតជូនបងប្អូនហើយបង្ហាញពីបងប្អូនឲ្យសកម្មភាពការដាក់អន្ទាក់អញ្ចឹងណានេះការដាក់អន្ទាក់កណ្ដុលអូស៊ីឆ្កាតាមមាត់ឆ្កាតលងឆ្កាតលងអ្នកភូមិណាអូបងប្អូននេះជាផ្លូវរបស់វាផ្លូវរបស់វាបងប្អូនឃើញហើយសឹកសឹកផ្លូវកដោហ្នឹងហើយបងប្អូនឃើញហើយអញ្ចឹងតែកនេះឆ្លោះបងប្អូនជាប់បងប្អូនជាប់នេះបងប្អូននេះជាប់បងប្អូនបាទនេះសកាបងប្អូនបាទបាទបងប្អូនមួយនេះជាប់សកាបងប្អូនសកានេះតែសកាតូចទេបងប្អូនហ្នឹងហើយជាប់សកាសកាព្រឹកនេះជប់កដលមួយសកាមួយហើយបងប្អូនអញ្ចឹងយើងទៅមើលអន្ទាក់បន្តទៀតបងប្អូនថានៅសល់តែ2ទេបងប្អូននៅសល់2ទៀតចុងក្រោយហើយចុងក្រោយថាមានជប់អីទៀតអត់ហ្នឹងហើយហ្នឹងហើយតាមមាត់ចកាតលងគេណាបងប្អូននេះចកាតលងការត្រឡប់អង្គេនឹងដាក់តាមវត្តព្រៃព្រៃអញ្ចឹងបាទបងប្អូនមាញ់បាទឃើញហើយជប់កដោមួយជប់ស្កាមួយមាញ់នឹងតាក់ទី7អូនេះបងប្អូនជួយអានេះមិនសើមាញ់ក៏ដាច់ថ្ងៃនេះក៏ដាច់ដែរបងប្អូនអូបងប្អូនណាជាប់តែខំដាច់អស់បងប្អូននេះមើលស្នាមវារុំរុំស្មៅឯងបងប្អូនមើលខំខ្ទេចខ្ទីអស់ហើយខំដាច់អស់ហើយមិនដឹងជាកណោធំប៉ុណ្ណាអញ្ចឹងណាបងប្អូនបាទបាទបងប្អូនអន្ទាក់ទី9នេះក៏ជាប់ដែរបងប្អូនខ្សែធំហើយនៅមិនសើមិញក៏ដាច់ដែរអន្ទាក់ទី9ហ្នឹងខ្ញុំដូរខ្សែដូរខ្សែឥឡូវដាច់ទៀតមានសង្ឃឹមសោះបងប្អូនឥឡូវយើងមកចូលមើលដល់អន្ទាក់ទី10ម្ដងអូអន្ទាក់ទី10នេះក៏ជាប់ដែរបងប្អូនបាទជាប់ដែរតែខំដាច់អស់បងប្អូនហ្នឹងហើយនេះបងប្អូននេះបាទជាប់ដែរបាទអន្ទាក់ទី10មិញក៏ជាប់ដែរបងប្អូនតែដាច់អស់3អន្ទាក់បងប្អូនអត់ដឹងថាកដលធំប្រហែលណាទេដាច់អស់ដល់តែ3អន្ទាក់ងាយចកាតលងបងប្អូនដេសាតែកដោចេញស៊ីតលងអញ្ចឹងណាដាក់ក៏មិនមែនដាក់នេះដាក់ផ្លូវវាដើរណាបងប្អូនតែសកាវាជួយចិត្តដើរជួយផ្លូវកដោអញ្ចឹងបានវាជាប់សកាដែរតែដល់ខែនេះវាជួយចិត្តមកនៅបៀតតលងតែខែប្រាំងឡើងវាទៅនៅបៀតទៀះបងប្អូនសកាទៅនៅបៀតបៀតទៀះមនុស្សវាចាំប្រមាញ់មន់ណាបាទបងប្អូនបានមើលអស់ហើយណែព្រឹកទី2នេះគឺបាន2បងប្អូនដាច់អស់3បាទដាច់កដោអស់3បាន2បានកដោ1បានសកា1បងប្អូនហ្នឹងហើយ
តែបងប្អូនមិនមែនដាក់ហ្នឹងមិនមែនបានចេះថាព្រឹកងាយព្រឹកងាយអញ្ចឹងណាបងប្អូនដាក់ហ្នឹងបានតែពេលព្រឹកតែពេលព្រឹកហ្នឹងត្រូវតែសកាពេលព្រឹកត្រូវពេលល្ងាចក៏ត្រូវដែរតែកណ្ដោបានតែពេលព្រឹកទេបងប្អូនតែតិចទៀតដល់ភ្លើងខែភ្លើងឆេះព្រៃអស់កន្លែងដាក់ហើយបងប្អូនហ្នឹងហើយយើងដាក់តែក្នុងបានខែរដូវល្ងាចអញ្ចឹងណាបងប្អូនតែភ្លើងវាមិនទាន់ឆេះព្រៃអញ្ចឹងណាបងប្អូនបន្តិចទៀតស្មៅនេះដាក់អស់បន្តិចទៀតស្មៅនេះវាឆេះភ្លើងអស់ដល់ខែឆេះភ្លើងអស់អញ្ចឹងគឺអត់មានកន្លែងដាក់ទេបងប្អូនណាហ្នឹងហើយប្រហែលជាខែមួយប្រហែលជាឆេះហើយបងប្អូនបាទតែខែល្ងាចទេគឺនៅកន្លែងដាក់ទេដោយសារមានផ្លូវដាក់ណាបងប្អូនបាទព្រឹកនេះបាន2ដែរបងប្អូនហ្នឹងហើយសកា1កដល1បានកូនកដល1បានកូនសកា1ហ្នឹងហើយអញ្ចឹងអរគុណបងប្អូនច្រើនសម្រាប់ការតាមដានបងប្អូនចង់ឃើញមើលកដោវគ្គ2ព្រឹកទី2ហ្នឹងហើយនេះខ្ញុំថតឲ្យឃើញអស់ម្ទាក់ទាំងអស់10បងប្អូនដាច់អស់3បាន2 5ទៀតគឺអត់ឆ្លោះទេបងប្អូនបាទអញ្ចឹងមានតែប៉ុណ្្នឹងហើយបងប្អូនអរគុណច្រើនសម្រាប់ការតាមដានបាទអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាចាំជួបគ្នានៅវីដេអូវគ្គក្រោយទៀតបងប្អូន